ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាគួរឲ្យសរសើរមែនរីជនជាតិបរទេសម្នាក់ច្រៀងបទអនិច្ចាតោថ្មរបស់ខ្មែរបានយ៉ាងក្រលួចចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចចុចSubscribe អ្នកមួយចឹងណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសចង់ដឹងថាគាត់ច្រៀងបទអនិច្ចាតោថ្មរបស់ខ្មែរជើងហ្នឹងចាសបានពីរួចយ៉ាងណាចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសពិតជាកម្រឃើញណាស់ដែលមានជនជាតិបរទេសអាចច្រៀងចម្រៀងជាភាសាខ្មែរបានយ៉ាងពីរួចថ្មីៗនេះមានការចែករំលែកពេញបណ្ដាញសង្គម Facebook ជាមួយនឹងវីដេអូមួយបង្ហាញពីសកម្មភាពនារីជនជាតិបរទេសម្នាក់ដែលជាបេក្ខជនបណ្ឌិតមកពីសាកលវិទ្យាល័យ Boston សហរដ្ឋអាមេរិកឈ្មោះ Emily Howe ចា៎ដែលបកស្រាយនៅចម្រៀងមួយបទមានចំណងជើងថាអនិច្ចាតោថ្មជាមួយនឹងការបកស្រាយចម្រៀងនេះគឺបានធ្វើឲ្យអ្នកនិយមលេងបណ្ដាញសង្គមមានការកោតសរសើរចំពោះសមត្ថភាពរបស់នាងគ្រប់គ្នាគណៈមហាជនភិជាច្រើនស្ដាប់ហើយសិតសឹងតែពោលគ្រប់មាត់ថាពីចាពីរស់ឡើងព្រឹសសម្បល់ចាចេះស្ដាយវីដេអូចម្រៀងរបស់នាងអេមីលីហាវបានបង្ហោះឡើងតាមរយៈគណនី Facebook ឈ្មោះថាសុភីហ៊ីមដោយភ្ជាប់ជាមួយនឹងសារចាងដូចនេះថាកញ្ញាអេមីលីហាវបេក្ខជនបណ្ឌិតមកពីសាកលវិទ្យាល័យ Boston សហរដ្ឋអាមេរិកកំពុងហាត់សូត្រកំណាព្យខ្មែរបទអនិច្ចាតោថ្មជាមួយនឹងអ្នកគ្រូកែមចន្ទធូថ្នាក់ចម្រៀងបុរាណខ្មែរនៅសាលាសូដន្ត្រីហឹមសុភីនៅទួលកោកខាងជើង TK and Vanu ចាជាការកាត់សម្គាល់គេសង្កេតឃើញថានេះមិនមែនជាលើកទី1នោះទេដែលចានារីជនជាតិបរទេសរូបនេះចាមកបកស្រាយនៅចម្រៀងប្រពៃណីខ្មែរខណៈលើកមុនគេឃើញនាងបកស្រាយចម្រៀងមួយបទមានចំណងជើងថាបើនាងបកស្រូវបានយ៉ាងពីរោះប្រៀបបាននឹងជនជាតិខ្មែរប៉ុន្តែប៉ុណ្ណោះក្នុងបណ្ដាញសង្គមក៏មានការចែកសកម្មភាពរបស់នាងលេងភ្លេងខ្មែរប្រើប្រាស់ឧបករណ៍បុរាណយ៉ាងប៉ិនប្រសប់ទៀតផងចា៎អញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងស្ដាប់គាត់ច្រៀងទាំងអស់គ្នាចា៎
អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា